លោកអ្នកសប្បុរសជាទីមេត្រីសង្ខារបស់សពស័តកើតហើយតែងតែស្លាប់ទៅវិញជាធម្មតាឥតមានអ្នកណាមួយអាចគេចផុតបានឡើយនៅថ្ងៃច័ន្ទ14រោចខែមករាឆ្នាំជូតោស័កពុទ្ធសករាជ2649ត្រូវនៅថ្ងៃទី14ខែធ្នូឆ្នាំ2020នេះព្រះមហាធម្មមាលង្ការោចន្ទសុជនព្រះគ្រូចាតិកានៃវត្តប្រាសាទស្រះកណ្ដាលខ្ចាស់បានចូលរួមរំលែកទុក្ខនិងទេសនានៅក្នុងបុណ្យសព ឧបាសកម៉ាងសារឿននៅភូមិតាវងឃុំពន្លៃស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យក្នុងនោះព្រះអង្គគ្រូបានសម្ដែងប្រារព្ធសេចក្តីស្លាប់មិនទៀងពន្យល់ដល់ពុទ្ធបរិស័ទដើម្បីឲ្យមានសទ្ធាជ្រះថ្លាក្នុងការធ្វើបុណ្យកុសលផ្សេងៗព្រោះថាមានតែបុណ្យនេះទេដែលអាចជាទីពឹងរបស់សពសត្វដែលឡែកក្នុងថ្ងៃដដែលនេះមានពុទ្ធបរិស័ទអញ្ជើញមកពីខេត្ត បន្ទាយមានជ័យចំនួន3ក្រុមពុទ្ធបរិស័ទអញ្ជើញមកពីក្រុងប៉ោយប៉ែតពុទ្ធបរិស័ទអញ្ជើញមកពីភូមិចំណោមពុទ្ធបរិស័ទអញ្ជើញមកពីខេត្តសៀមរាបបានមកថ្វាយបង្គំពុទ្ធស្ថាននានានៅក្នុងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់និងបានចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណេរសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃក៏ដូចជាទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែលខ្សាច់ស៊ីម៉ងថ្មនិងសម
ឧបាសកឧបាសិកាគ្រប់រូបទាំងអស់ឲ្យបានជ្រាបថាក្រុមការដឹកនាំរបស់ព្រះមហាធម្មាលង្ការោចន្ទសុជនក្នុងអារាមមួយនេះមានគោលការណ៍បីយ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់ព្រះពុទ្ធសាសនានិងសង្គមជាតិរបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទ បានជួបប្រទះទៅនឹងពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកបីឃ្លៀងឃ្លាតឡាយតេតតោបញ្ញំបវត្តតិបុណ្យរមែងចម្រើនដល់អ្នកធ្វើទានសូមអរព្រគុណនិងសូមអគុណ